កន្លែងកិច្ចក្របទៅខ្លះនេះបាទអូយចូលមកខាងក្នុងងឹតឈឹងបងប្អូនអើយមើលមិនឃើញទេខ្លាចគីឡូមានអីនៅក្នុងហ្នឹងនេះល្ងឹតបាទចូលមកកន្លែងនេះអាចពួនបានមនុស្ស10 20នាក់បងប្អូននេះបាទរណ្ដៅពួននេះអាចបាន10ទៅ20នាក់អីនោះក្របកភ្លើងល្មមៗមិនធ្លុះមកដល់ហ្នឹងទេខ្សែអីក្រាស់ដែររៀបថ្មហើយចាក់សំងពីលើទៀត ជាងថ្មកម្រាស់ប្រហែលជាជាងកន្លះម៉ែត្របងប្អូននេះបាទនេះកម្រាស់រៀបជាងកន្លះម៉ែត្រនេះក្របល្មមល្មមពងខ្ទាតទៅវិញពងខ្ទាតទៅវិញមានអីត្រូវចូលក្នុងរួចលុះត្រាតែឡើងមកដល់នឹងតែហ្មងបាទបើថាมันឡើងមកដល់នឹងធ្វើក្របមកពីចម្ងាយក្របតូចតូចទេมันអាចទម្លាយជាងថ្មនឹងបានទេបកកង់មើលទៅនៅល្អនេះបងប្អូននេះអឺចូលមានអូសទៅណាឆ្ងាយនៅទុកទៅនឹងតែម្ដុំអញ្ចឹងទៅមានទៅណាសបកនៅល្អចេះ ហើយទៀតណាឲ្យតែឃើញអាចិត្តនឹងនៅមិនស្ងៀមហ្មងបងប្អូននេះឲ្យតែឃើញគេសរសេរកវែងកវាមអញ្ចឹងនៅលើហ្នឹងមិនគួរណាមកសរសេរអញ្ចឹងទម្លាប់មិនល្អកណ្ដុងកភ្លើងនេះធំបងប្អូនអូយនេះវែងណាស់នេះប្រវែងមកប្រហែលជា4ម៉ែត្រដែរនេះប្រវែងស្មើនឹងជើងជ្រែងខាងក្រោយដែរជំរាបសួរបងប្អូនហើយនេះឡើងមកលេងលើខ្នងភ្នំសំពៅ បាទមិនតាន់ដល់ចំណុចកំពូលទេទៅមុខតិចទៀតបានដល់កំពូលហើយនៅលើភ្នំសំពៅក៏មានបងប្អូនជាច្រើនដែរជាអ្នកផលិតមេតិកាគាត់បានថតផ្សព្វផ្សាយច្រើនហើយដូច្នេះខ្ញុំក៏មិនទៅថតអីកន្លែងដដែលដដែលដែរអញ្ចឹងមកដល់ឃើញលេនដ្ឋានរបស់ពួកខ្មែរក្រហមអញ្ចឹងក៏ថតបង្ហាញបងប្អូនបន្តិចទៅបាទទីតាំងកភ្លើងធំគឺនៅបានបញ្ឈរនៅទីនេះនៅឡើយទេ មិនទាន់លើកយកទៅណាទេគឺជាលេនដ្ឋានមួយបាទហើយខាងកន្លែងនេះអាចនឹងមានបលោះចូលទៅខាងក្នុងឆ្ងល់អ្នកដែលមកលេងហ្នឹងហេតុអីបានលពឹសដៃម្លេះសរសេរអក្សរនៅលើហ្នឹងអើយខ្ញុំមិនដឹងជាស្អីតែហ្មងអត់របៀបមើលនេះសរសេរគ្រប់កន្លែងចង់បានន័យថាម៉េចហ្នឹងសរសេរអក្សរនៅលើកណ្ដុងកភ្លើងនេះ តែមានន័យថាម៉េចល្អអស្ចារ្យស្អីយកឈ្មោះមកសរសេរលើហ្នឹងហ្នឹងខ្លួនឯងហ្នឹងស្អីទៅបានចេះដើរដល់សរសេរហ្នឹងសរសេរហ្នឹងដើម្បីអីគេបានអីវាមិនមែនជារឿងមួយដែលល្អទេបងប្អូនកន្លែងអាទីតាំងជាតំបន់ប្រវត្តិសាស្ត្រមួយដែរហើយទឹកតាំងដែលនៅសេះសល់សរសេរកវិញកវាមអញ្ចឹងវាអត់ល្អមើលនេះបងប្អូនឃើញទេពួកខ្មែរក្រហមបានរៀបថ្មជាទីតាំងនៃលេនដ្ឋានមួយ តែមានកន្លែងការពារក្របហើយខាងមុខនេះក៏មានកំភ្លើងធំមួយទៀតនេះបងប្អូននេះបាទនៅតម្កល់ទុកទីនេះនៅឡើយទេមិនយកចេញទៅណាទេហើយមើលនេះមើលជើងជ្រែងបាទជើងជ្រែងនេះមិនមែនស្រាលទេបងប្អូនវែងដែរនេះប្រហែលជា4ម៉ែត្រជើងជ្រែងដល់ទៅ2នោះនេះខាងនេះមួយទៀតអញ្ចឹងបើសិនជាមិនមានជើងជ្រែងហ្នឹងទេក៏ពិបាកទប់តួខ្លួនដែរអញ្ចឹងត្រូវមានជើងជ្រែងសម្រាប់ងាយស្រួលក្នុងការអូសចេញដឹកជញ្ជូនចេញទៅហើយសបកកង់មើលទៅនៅល្អនេះបងប្អូននេះ អឺចូលមានអូសទៅណាឆ្ងាយនៅទុកទៅនឹងតែម្ដុំអញ្ចឹងទៅមានទៅណាសបកនៅល្អចេះហើយទៀតណាឲ្យតែឃើញអាចិត្តនឹងនៅមិនស្ងៀមហ្មងបងប្អូននេះឲ្យតែឃើញគេសរសេរកវែងកវាមអញ្ចឹងនៅលើហ្នឹងមិនគួរណាមកសរសេរអញ្ចឹងទម្លាប់មិនល្អកណ្ដុងកភ្លើងនេះធំបងប្អូនអូយនេះវែងណាស់នេះប្រវែងមកប្រហែលជា4ម៉ែត្រដែរនេះប្រវែងស្មើនឹងជើងជ្រែងខាងក្រោយដែរ មើលនេះកន្លែងដាក់គ្រាប់បងប្អូនអូដល់ហើយ5នាក់អីហ្នឹងអូសមិនរួចទេបងប្អូនអើយធំណាស់ហឹមយ៉ាប់ត្មងនេះហើយមើលសុទ្ធតែស្វាបងប្អូននៅលើភ្នំសពៅសម្បូរទៅដោយស្វាដើរច្រើនកន្លែងហើយតាមភ្នំតាមអីមានស្វាដែរប៉ុន្តែមិនច្រើនដូចនៅភ្នំសំពៅទេភ្នំសំពៅនេះគឺជាភ្នំមួយដែលសម្បូរទៅដោយសត្វស្វា ហើយច្រើនណាស់ខ្លះមានកូននោះកូនអោបជាប់ខ្លួនហើយមកដេញគ្នាអីលពឹសមែនសត្វស្វាអញ្ចឹងបានគេថាមនុស្សណាមានភាពរពិលរពោចហ្នឹងគេថាប្រៀបប្រដូចទៅនឹងស្វាសត្វស្វាគឺជាសត្វស្វាដែលរពិលរពោចនៅមិនស្ងៀមទេអេកុំខាំគ្នាខាំអីសើគ្នាឯងសោះហ្នឹងចេះតែឆ្លោះគ្នាអញ្ចឹងកើតអីចេះស្រឡាញ់គ្នាឡើងយើងក្រុមគ្រួសារតែមួយទេបាទឥឡូវងាកមកមើលខាងនេះវិញកន្លែងដាក់គ្រាប់បងប្អូនអូយធំអស់នេះ មិនដឹងថាសម័យសង្គ្រាមនឹង មនុស្សបាត់បង់ជីវិតនឹងប្រមាណ100នាក់បងប្អូននៅតំបន់នេះគឺជាតំបន់យុទ្ធសាស្ត្រក្តៅមួយដែរបាទហើយខាងក្នុងនេះនេះប្រឡោះនេះជាអឺរូងបាទរូងពួនណាបងប្អូនណាកិច្ចពីក្របបាននេះបើចូលទៅខាងក្នុងហ្នឹងទៅក្របធ្លាក់ល្មមល្មមចំពីលើមិនមិនចូលដល់ក្នុងទេហើយមើលនេះដូចមានស្នាមប្រហោះអឺស្នាមប្រហោងនេះប្រហែលជាគេចោះទំលាយដើម្បីឲ្យមានខ្យល់ហើយកុំឲ្យវាហប់ពេកណា បើសិនជានៅនៅបិទចិត្តរហូតអត់មានខ្យល់ចេញចូលវាហប់អញ្ចឹងត្រូវមានចោះប្រហោងឲ្យចេញចូលអាចការពារក្របទេកន្លែងខ្លះមើលឃើញមានប្រហោងធុតធុតល្បេះល្បាញហ្នឹងអាចនឹងត្រូវក្របទៅវាលបើកថ្មលបើកស្មងហ្នឹងហើយខាងក្នុងដឹងមានអីខ្លះទេបងប្អូនអើយចង់ហ៊ានចូលទេអូអូយខ្លាចខាងក្នុងមានសត្វបងប្អូននេះគឺជារណ្ដៅកិច្ចខ្លួនណាបាទជាលេនឋានមួយអាចលូនចូលក្នុងនេះ តែខ្ញុំអត់ហ៊ានចូលបងប្អូនឃើញមានសម្រាមជនព្រៃខ្លាចព្រោះមានសត្វមានអីចូលក្នុងនងទៅនាំឲ្យមានបញ្ហាអញ្ចឹងឲ្យបង្ហាញបងប្អូនថាត្រឹមច្រកចូលចេះកុំឲ្យចូលទៅដល់ក្នុងនេះបើមានគ្នាអាចចូលបានអេសត្វស្វានេះរំខានមែនរញ៉េរញ៉ៃអា slow slow មិនអីទេកុំឲ្យតកាចតកាចគេធ្វើបាបវិញហើយតែស្ងៀមទៅបាទជាទីតាំងមួយដ៏ក្តៅកគុកដែរនៅសម័យនោះអញ្ចឹងហើយ គ្មានអ្នកណាចង់ឲ្យរបបបែបនេះកើតឡើងទៀតទេធ្វើឲ្យជនរងគ្រោះស្លាប់រាប់ម៉ឺននាក់ឲ្យតែនឹកឃើញដល់រឿងនេះទោះបីជាមិនបានឆ្លងកាត់ក៏យើងបានអានសៀវភៅបានមើលឯកសារវីដេអូខ្លះដែរតែជាសោកនាដកម្មមួយនៅក្នុងប្រទេសកម្ពុជាយើងមិនគួរកើតមាន បាទគឺជារណ្ដៅនេះជាលេនដ្ឋានជារណ្ដៅ សម្រាប់កិច្ចដែរកន្លែងពួនក្របនេះបងស្នាមក្របត្រូវនេះនេះត្រូវក្របឲ្យប្រហោងប្រហោងអស់ហ្នឹងបើមិនរៀបក្រាស់ក្រាស់ចឹងទេក៏មិនអាចកិច្ចខ្លួនចេញបានដែរបាទឥឡូវចូលទៅខាងក្នុងចង់ដឹងមើលកន្លែងពួនកន្លែងកិច្ចក្របទៅខ្លះនេះបាទអូយចូលមកខាងក្នុងងងឹតឈឹងបងប្អូនអើយមើលមិនឃើញទេខ្លាចគីឡូមានអីនៅក្នុងហ្នឹងនេះល្ងឹតបាទចូលមកកន្លែងនេះអាចពួនបានមនុស្ស 10 20នាក់បងប្អូននេះបាទរណ្ដៅពួននេះអាចបាន10ទៅ20នាក់អីនោះក្របកភ្លើងល្មមមមិនធ្លុះមកដល់ហ្នឹងទេខ្សែអីក្រាស់ដែររៀបថ្មហើយចាក់សំងពីលើទៀតជាងថ្មកម្រាស់ប្រហែលជាជាងកន្លះម៉ែត្របងប្អូននេះបាទនេះកម្រាស់រៀបជាងកន្លះម៉ែត្រនេះក្របល្មមមពងខ្ទាតទៅវិញពងខ្ទាតទៅវិញមានអីត្រូវចូលក្នុងរួចលុះត្រាតែឡើងមកដល់ហ្នឹងតែមកបាទបើថាមិនឡើងមកដល់ហ្នឹងធ្វើក្របមកពីចម្ងាយក្របតូចតូចទេ มันអាចទម្លាយជាងថ្មនឹងបានទេបាទបាទនេះជាយុទ្ធសាស្ត្រមួយការពារខ្លួនពីក្របផ្លោងមកប្រចំក្របធំពិបាកដែរតែបើក្របតូចល្មមល្មមរួចខ្លួននេះកន្លែងមួយទៀតបងប្អូននេះជាលេនដ្ឋានមួយដែរនៅលើភ្នំសំពៅអឺមិនសូវឃើញមានបងប្អូនថតទេកន្លែងលេនដ្ឋានភាគច្រើនគេថតតែរូងលាងភ្នំកន្លែងដដែលដដែលច្រើនពេក ចឹងខ្ញុំបង្ហាញតែកន្លែងលេនដ្ឋានទេរូងលាងរូងអីណាជំនឿបារមីផ្សេងផ្សេងអីទុកឲ្យបងប្អូនផ្សេងដែលជាអ្នកមានជំនឿហ្នឹងទៅខ្ញុំថតតែអ្វីដែលឃើញពិតពិតបង្ហាញបាទហើយខាងមុខនេះគឺជាចេតិយអង្គលធាតអឺភរិយារបស់លោកសេនាប្រមុខលន់ណុលព្រោះយើងមើលទៅឃើញដូចជាហាក់ទើបធ្វើនៅថ្មីថ្មីចឹងបងប្អូនស្អាតណាស់នេះបាទធាតរបស់អឺ ពួនរបស់គាត់គឺតម្កល់ទុកនៅខាងក្នុងបងប្អូននៅខាងមុខផ្នែកខាងក្រោមនៃចេតិយរបស់ភរិយាលោកសេនាប្រមុខលន់ណុលក៏មានរៀបចំជារូបតំណាងដែរបាទរូបទាំង4នេះគឺតំណាងទៅលើការកើតនេះបាទមានរូបក្មេងនេះមួយម្ដាយនេះមានន័យថាកើតបាទទី1កើតណាកើតមកទៅជា មនុស្សធំពេញវ័យរហូតដល់ចាស់នេះបាទកើតចាស់រហូតដល់មនុស្សឈឺបាទរូបមួយនេះគឺតំណាងឲ្យមនុស្សឈឺមនុស្សមិនស្រួលមានអាពាធមានជំងឺយាយីអញ្ចឹងទៅបាទចុងក្រោយគឺដេកស្លាប់បាទអញ្ចឹងរូបទាំង4នេះតំណាងឲ្យកើតចាស់ឈឺស្លាប់នេះទាំង4នេះបាទទី1កើតចាស់ឈឺស្លាប់អញ្ចឹងអត់មានបុគ្គលណាគេចផុតរួចអំពីរឿងទាំងអស់នេះទេកើតមកត្រូវតែចាស់ ចាស់ហើយឈឺឈឺហើយស្លាប់តែអ្នកខ្លះនោះមិនបានចាស់ទេកើតមកបានមួយថ្ងៃពីរថ្ងៃស្លាប់ទៅវិញក៏មានដែរតែចំពោះជីវិតមនុស្សស្ដាប់ទូទៅ កិច្ចមិនផុតអំពីរឿងទាំង4នេះទេបាទកើតមកចាស់ឈឺមកស្លាប់មកដល់ខាងលើឃើញស្វាទៀតហើយបងប្អូននៅលើភ្នំសំពៅនេះគឺជាទីតាំងមួយដែលសម្បូរទៅដោយសត្វស្វាមែនតើប៉ុន្តែគឺជារឿងមួយក៏ល្អដែរភ្ញៀវជាតិភ្ញៀវអន្តរជាតិអីហ្នឹងគឺគាត់ចូលចិត្តសត្វស្រឡាញ់សត្វអញ្ចឹងយើងថែរក្សាការពារដាក់ចំណីឲ្យវាស៊ីយើងទៅវានៅកន្លែងហ្នឹងហើយកាលណាវានៅបានសុខមានចំណីគ្រប់គ្រាន់វាចេះតែនៅរហូតហើយបាទពិសេសជនបរទេសគាត់ស្រឡាញ់សត្វណាស់ជនជាតិខ្មែរយើងហ្នឹងក៏ស្រឡាញ់សត្វដែរប៉ុន្តែមានអ្នកខ្លះគាត់ខ្លាចគាត់ស្រឡាញ់គាត់មិនចង់បំពានជីវិតសត្វទេប៉ុន្តែគាត់ខ្លាចសត្វហ្នឹងណាតាមពិតវាជាសត្វស្លូតស្លូតទេបើយើងមិនកាចដាក់វាវាក៏មិនកាចដាក់យើងដែរហូនេះថ្មមួយដុំនេះបងប្អូនអូយចិត្តទៅហើយចិត្តរបេះហើយបងប្អូននេះសល់មិនតិចនោះហើយស្វាទៅជ្រកពីក្រោមនឹងធ្វើដូចកើតទុកណាស់នោះដូចកើតទុកមែនតើដូចមិនទាន់បានបាយស៊ីទេអូមើលច្រមុះរបស់វាប្រហែលដូចជាមានបញ្ហាច្រមុះវាដូចជាឈឺមើលថ្មមួយដុំនេះដូចជាចម្លែកដែរបងប្អូននេះខាងក្រោមនៅសល់តែបន្តិចទេបាទតែបន្តិចទេបើហ៊ានរបេះតាមម្ដុំណាមួយអាចធ្លាក់ទៅខាងក្រោមហើយខាងក្រោមនោះគឺជ្រៅបងប្អូនដូចជាជ្រោះមួយចឹងយើងមកដល់ចំណុចនៃកំពូលហើយហើយខាងនេះគឺជាចេតិយដែលតម្កល់ធាតុរបស់ភរិយាលោកសេនាប្រមុខលន់នល់តែគាត់បានធ្វើមរណភាពទៅគឺតម្កល់ធាតុរបស់គាត់ទុកនៅទីនេះចេតិយនេះមួយមើលទៅដូចហាក់ធ្វើថ្មីថ្មីចឹងបងប្អូនណាបាទស្អាតប៉ុន្តែមិនមែនធ្វើថ្មីថ្មីទេតែអំពីក្បាច់ហើយនឹងរូបជាច្រើនដែលរៀបចំមកនេះគឺស្អាតមែនតើទឹកដៃជាងល្អហើយនោះចេតិយផ្សេងផ្សេងទៀតបងប្អូននេះដល់មកដល់លើកំពូលភ្នំហើយឃើញទេសភាពស្អាតដែរយើងអាចមើលឃើញនោះទៅភ្នំនិងទេសភាពជុំវិញបាននៅផ្នែកខាងនេះមើលមិនសូវឃើញបងប្អូនបើទៅខាងមុខបន្តិចទៀតបាទយើងមើលឃើញទេសភាពនៃវាលស្រែដែលនៅព័ទ្ធជុំវិញភ្នំសំពៅនេះបាទឥឡូវនេះដល់ផ្នែកខាងក្នុងនៃចេតិយបងប្អូនបាទនៅក្នុងចេតិយនេះពេលមកដល់យើងឃើញមានសុទ្ធតែជារូបគំនូរដែលបង្ហាញពីពុទ្ធប្រវត្តិរបស់ព្រះសម្មាសម្ពុទ្ធនៅតាមគ្រប់ជញ្ជាំងទាំងអស់នេះបាទបងប្អូនដែលធ្លាប់សិក្សាស្វែងយល់ពីពុទ្ធប្រវត្តិបងប្អូននឹងដឹងថារូបផ្ទាំងមួយណាបង្ហាញពីអ្វីកន្លែងនេះគឺទ្រង់តទេវទូតទាំង4បាទមានតាំងពីមនុស្សតូចមនុស្សធំមនុស្សពេញវ័យអីបាទរហូតដល់ស្លាប់ទៅជាចុងក្រោយសល់តែជាគ្រោងឆ្អឹងទេគ្មានជីវិតបុគ្គលណាមួយគេចផុតពីរឿងនេះទេកើតហើយត្រូវតែមានការស្លាប់បាទសរសើរទៅដល់ទឹកដៃរបស់ជាងណាជាងគាត់មានទឹកដៃល្អមែនទែនអាចគូររូបបានស្អាតហើយផ្នែកខាងលើក៏មានគំនូរដែរបងប្អូនមិនមែនមានតែខាងក្រោមតាមជញ្ជាំងខាងលើក៏មានគំនូរជុំវិញទាំងអស់ស្អាតណាបាទបកកែគូមែនទែននេះអូពុទ្ធរូប5ព្រះអង្គមានព្រះបាទកុកសន្ធោបកោនិកមនោប្រកាសបោព្រះសមណគោតមព្រមទាំងព្រះសិអាមេត្រីព្រះទាំង5ព្រះអង្គប៉ុន្តែព្រះសិអាមេត្រីទ្រង់មិនទាន់បានត្រាស់នៅឡើយទេព្រះពុទ្ធសាសនាសម័យបច្ចុប្បន្នគឺស្ថិតនៅក្នុងសាសនារបស់ព្រះសម្មាសម្ពុទ្ធព្រះនាមសមណគោតមឬក៏ហៅថាព្រះគោតមៈនោះអរគុណបងប្អូនខ្ញុំមិនមានអីបង្ហាញច្រើនទេនេះគឺជាចេតិយដែលតម្កល់ធាតុរបស់ភរិយាលោកសេនាប្រមុខលន់នល់ដែលស្ថិតនៅលើកំពូលភ្នំសំពៅក្នុងខេត្តបាត់ដំបងអរគុណបងប្អូនជួបគ្នានៅវីដេអូក្រោយ។